នាងខ្ញុំសូមជម្រាបសួរជួបគ្នាចាប់សារជាថ្មីម្ដងទៀតហើយជាមួយនឹងខ្ញុំសេរីណាតជាអ្នកផលិតមាតិកាវីដេអូជូនខាង Edition Online Bookstore ហើយជាមួយវីដេអូនេះយើងនឹងធ្វើការពិភាក្សាជាមួយគ្នាអំពីសៀវភៅតើប្រភេទសៀវភៅវាជួយឲ្យយើងអានបែបណាខ្លះដើម្បីយកទៅអភិវឌ្ឍហើយរបៀបនៃអានសៀវភៅហ្នឹងតើយើងត្រូវអានដូចម្ដេចដើម្បីឲ្យបានចំទៅដល់គោលដៅចា៎យើងលើកយកចំណុច4ដើម្បីយកមកពិភាក្សាទី1គឺយើងអាចនិយាយបានថាអានគឺដើម្បីយកទៅអនុវត្តបានន័យថានៅពេលដែលលោកអ្នកទិញសៀវភៅមួយលោកអ្នកគិតថាសៀវភៅហ្នឹងយកទៅនឹងអានបានជាខ្លឹមសារហើយខ្លឹមសារហ្នឹងខ្លាចជាប្រយោជន៍មួយសម្រាប់បម្រើលោកអ្នកហើយលោកអ្នកអាចយកប្រធានបទឬក៏បង្រៀនរបស់សៀវភៅហ្នឹងយកទៅអនុវត្តភ្លាមៗបានតែម្ដងនេះបានន័យថាសៀវភៅហ្នឹងផ្ទុកទៅដោយអ្វីដែលលោកអ្នកត្រូវការវាផ្ដល់ជាមេរៀនសម្រាប់ឲ្យលោកអ្នកយកទៅអនុវត្តភ្លាមៗបានចំណុចទី2បានន័យថាគឺយើងអានហើយអានម្ដងទៀតនេះបានន័យថាសៀវភៅនេះវាផ្ទុកទៅដោយចំណីអារម្មណ៍ផ្ទុកទៅដោយមេរៀនដែលអានម្ដងហើយយើងមានអារម្មណ៍ថាចង់អានម្ដងទៀតដោយសារតែវាជក់ចិត្តមែនទែនវាអាចជាសៀវភៅប្រឡោមលោកដែលលោកអ្នកចូលចិត្តពីខ្លឹមសារនិងរបៀបសរសេររបស់អ្នកនិពន្ធវាអាចជាសៀវភៅនិយាយអំពីការលើកទឹកចិត្តដែលផ្ដល់ខ្លឹមសារនៃការលើកទឹកចិត្តចំគោលដៅទៅក្នុងចាក់ដោតទៅដល់បេះដូងលោកអ្នកហើយទី3គឺវាអាចជាបញ្ហាសាច់រឿងដែលលោកអ្នកមើលទៅលោកអ្នកអាចគិតថាបញ្ហាសាច់រឿងហ្នឹងវាអាចជះឥទ្ធិពលដល់ស្ថានភាពជាក់ស្ដែងនៅក្នុងសង្គមឬក៏ក្នុងជីវិតរបស់លោកអ្នកហើយលោកអ្នកគិតថាវាធ្វើឲ្យលោកអ្នកចាប់បានទុកនៅក្នុងអារម្មណ៍បានរយៈពេលយូរអង្វែងហាក់បីដូចជាមាននរណាម្នាក់ស្គាល់ពីរឿងរ៉ាវរបស់លោកអ្នកអញ្ចឹងប្រភេទនៃការអានសៀវភៅលើកទី3នេះគឺអានចំគោលដៅនេះបានន័យថាលោកអ្នកដឹងគោលដៅថាលោកអ្នកទិញសៀវភៅហ្នឹងគឺដើម្បីអ្វីគោលដៅគឺអានចំលោកអ្នកស្រឡាញ់ការអានសៀវភៅដើម្បីតែការយល់ដឹងអំពីសង្គមនោះលោកអ្នកអាចអានសៀវភៅអំពីការអប់រំអំពីសង្គមជាដើមផងដែរឬក៏សៀវភៅដែលគេធ្វើការស្រាវជ្រាវអំពីសង្គមហើយផ្ដល់ជាគំនិតទូមានសម្រាប់លោកអ្នកយកទៅគិតផងដែរបើសិនជាលោកអ្នកចង់អានសៀវភៅដែលធ្វើឲ្យលោកអ្នកអភិវឌ្ឍខ្លួនបានល្អលោកអ្នកត្រូវតែជ្រើសរើសសៀវភៅរបៀប mindset យកទៅអានដើម្បីធ្វើការយល់ដឹងអំពីវិធីសាស្ត្រថ្មីៗដែលជួយឲ្យលោកអ្នកយកទៅអភិវឌ្ឍខ្លួនទៅតាមមេរៀនដែលគេឬក៏អ្នកជំនាញបានចារនៅក្នុងសៀវភៅជូនលោកអ្នកហើយផ្ដល់ជូនលោកអ្នកនៅដំបូន្មានថ្មីៗដែលអាចឲ្យលោកអ្នកសិក្សាហើយយកទៅប្រើប្រាស់ឲ្យចំគោលដៅក្នុងជីវិតចំណុចទី4គឺអានសៀវភៅដើម្បីអានសៀវភៅមួយគឺជាជាងអានសៀវភៅជាច្រើនក្នុងអត្ថន័យនេះផងដែរគឺបានន័យថាមានសៀវភៅមួយក្បាលដែលយើងចូលចិត្តមែនទែនវាមានខ្លឹមសារល្អមានអត្ថន័យអប់រំល្អដែលសឹងនិយាយបានថាលោកអ្នកអានសៀវភៅ100ក្បាលទៀតវាប្រៀបមិនបានដូចជាសៀវភៅមួយហ្នឹងដែលជាប់ដិតនៅក្នុងចិត្តជាប់ដិតនៅក្នុងខួរក្បាលលោកអ្នកសឹងតែលោកអ្នកគិតថាសៀវភៅ100ក្បាលទាំងអស់នោះវាគ្មានប្រយោជន៍សម្រាប់លោកអ្នកអញ្ចឹងនេះទាំងអស់ចំណុច4ទាំងអស់នេះគឺបង្ហាញច្បាស់អំពីការអានសៀវភៅរបៀបអានសៀវភៅហើយវាមានលក្ខណៈជាឥទ្ធិពលយ៉ាងដូចនេះខ្លះសម្រាប់ពួកយើងមួយចំនួនដែលជាមិត្តប្រិយមិត្តអ្នកអានហើយយើងសង្ឃឹមថាលោកអ្នកអាចប្រើចំណុចគន្លឹះទាំង4ហ្នឹងយកទៅអនុវត្តក្នុងជីវិតរបស់លោកអ្នកដើម្បីឲ្យលោកអ្នកប្រើប្រាស់សៀវភៅបានត្រឹមត្រូវទៅតាមអ្វីដែលលោកអ្នកត្រូវការហើយចំពោះថ្ងៃនេះដែលយើងនិយាយពិភាក្សាជាមួយគ្នានៃការប្រើនាងខ្ញុំសូមអរគុណដែលបានទស្សនានៅវីដេអូខ្លីមួយនេះហើយនាងខ្ញុំក៏សង្ឃឹមថាវាជួយដល់លោកអ្នកក្នុងការគិតអំពីបញ្ហាសៀវភៅហើយអរគុណចំពោះការទស្សនាហើយយើងនឹងជួបគ្នាជាមួយនឹងវីដេអូលើកក្រោយជំរាបលា